សូមជន់រឿងកំណប់ពេជ្រភាគទី9ប្រឡងព្រមព្រមអើខ្ញុំតស្លុតទួងបីខ្ញុំថមប្រយុទ្ធក៏មុខអាវុធអំផានអូដាមក៏និយាយឡើងចេញពេលឃើញអំពើល្អដែលចន្ទ្រាធ្វើចំពោះគាត់ព្រោះគាត់រស់នៅបម្រើទីនេះតាំងពីក្មេងរហូតដល់ចំណាស់នេះមិនដែលបានទទួលការជោគជ័យទុកដាក់អ្វីឡើយមានតែត្រូវស្ដីបន្ទោសពេលដែលធ្វើអ្វីមិនត្រូវចិត្តលោកស្រីសាវភីចន្ទ្រាទប់ខ្លួនអំផនឲ្យដីស្រួលបូលរួចទាញភួយដណ្ដប់ឲ្យគាត់ផែនចែងទៅលុបលាងមុខឲ្យដាំបបោចន្ទ្រាក៏ទៅលុបលាងមុខដែរអំផនតាមមើលនាងក្រមុំទាំងរភើបក្នុងចិត្តនារីដែលមានចរិយាបែបនេះហើយដែលស័ក្តិសមជាម្ចាស់ស្រីភូមិគ្រឹះត្រកូលសវណ្ណភូមិគាត់គិតថាយុគពិតជាមានសំណាងណាស់ដែលបានចន្ទ្រាជាភរិយានាងជាមនុស្សមានទឹកចិត្តចេះស្គាល់ចាស់ទុំថែមទាំងចិត្តទូលីមិនប្រកាន់ចិត្តខឹងសោះចំពោះអ្នកដែលមិនធ្វើល្អជាមួយទៀតផងនាងប្រាអំពើល្អយកឈ្នះនៅចិត្តស្អប់ខ្ពើគាត់ពិតជាគ្មានពាក្យនឹងរិះគន់នាងឡើយហើយក៏លែងមានទឹកចិត្តធ្វើបាបមនុស្សល្អដូចជាចន្ទ្រាដែរនាងជាមនុស្សដែលគួរឲ្យគោរពស្រឡាញ់បំផុតចន្ទ្រាបញ្ចុកបបោអំផនរួចឲ្យគាត់លេបថ្នាំតាមបញ្ជាពេទ្យពីរបីថ្ងៃហើយដែលយុមិនបានមកប្រទេសគេប្រាប់ថាទៅសម្រាកជាមួយម្ដាយចន្ទ្រាមិនខ្វល់ថាគេតាណាឡើយបើគេមិនចង់ឃើញមុខនាងតាមតែចិត្តគេចោះអំផនបានធូរស្រាលហាគាត់ជួយចន្ទ្រាដាំផ្កាក្នុងសួនចន្ទ្រាជាមនុស្សដែលត្រជាក់ដាំអ្វីក៏រស់ហើយលូតលាស់ល្អទៀតផងតនហាសំឡងលោកអត់ក្របខណ្ឌមេឃមួយផ្កាញរាំងរយផងរសៀលថ្ងៃជ្រេសូរិយាតន្ទាបប្រាប់ក្បែរជើងមេឃចោររស្មីពណ៌មាសក្រៅក្របផ្ទៃទឹកចន្ទ្រីកំពុងអង្គុយសម្លឹងមើលផ្កាឈូករីករហងពេញស្រះទឹកមុខស្ងួតស្ងប់ផេនរត់មកតាមនាងក្រមុំអ្នកនាងអ្នកប្រយុឲ្យមកតាមចន្ទ្រីងាកមើលមុខផេនគេត្រឡប់មកវិញហើយឬតើមានការអីតើបងផេនរត់រហិបត្រហប់មិនលេះផេនប្រៃមុខស្ងួតអ្នកនាងទៅមើលដល់ខ្លួនឯងទៅប្រកាសចដឹងហេចន្ទ្រាប្រៃមុខឆ្ងល់រួចងើបដើរចេញទៅផេនតាមើលចន្ទ្រាទឹកមុខអាណិតរួចបន្ធូរដង្ហើមធំមិនគួរណាអ្នកនាងរបស់នាងមករស់នៅដោយគ្មានក្តីសុខបែបនេះសោះនៅក្នុងបន្ទប់ទទួលភ្ញៀវលោកស្រីសុភីអង្គុយជាមួយរស្មីចំណែកយុនៅអង្គុយក្បែរនោះចន្ទ្រាដើរចូលមកជាមួយផេនស្រីល្អលើកដៃសំពះលោកស្រីសុភីតាមរបៀបគួរសមលោកស្រីសុភីងាកមុខចេញមកស្មើរសាសម្លក់ចន្ទ្រាថ្មៃចន្ទ្រាមើលទៅពូកែទាំងហ៊ូចិត្តនេះហើយអកបកេរិយាអ្នកខ្លៃធ្នូដែលពូកែតែងអួតប្រាប់គេឯងថាជាត្រកូលអ្នកខ្ពង់ខ្ពស់តែមិនចេះរសាតម្លៃរបស់ខ្លួនឯងទៅវិញឆោមល្អងាកមើលទៅមុខយុមុខស្មើលោកមានការអីជាមួយខ្ញុំយុបន្ធូរដង្ហើមធំមើលទៅម្ដាយនិងរក្សាមុខស្ងប់អ្នកមានរឿងចង់និយាយជាមួយនេះ
ចន្ទ្រាដើរទៅអង្គុយលើសាឡុងលោកស្រីសុភ័ក្របើកភ្នែកធំធំណានាឲ្យនាងអង្គុយស្មើនឹងពួកយើងត្រកូលអ្នកមានចន្ទថ្មីដូចនេះមិនសមមកដំកើងខ្លួនស្មើពួកយើងទេចន្ទ្រាងើបឈរភ្លីមមើលទៅលោកស្រីសោភីផែនវិញខ្នាញ់នឹងរឹកពីរបស់លោកស្រីសោភីនឹងរសាខ្លាំងណាស់ពួកគេកំពុងមើងងាយចន្ទ្រាផែនបំរុងតមាត់តែចន្ទ្រាចាប់ដៃជាប់រួចងាកមកញញឹមចង់មាត់អញ្ចឹងលោកស្រីឆាំនិយាយមកថាមានរឿងអីព្រោះខ្ញុំមានការងារដែលត្រូវធ្វើលោកស្រីសោភីងាកមកញញឹមដាក់រសាយើងគ្រាន់តែចង់ប្រាប់នាងថាយើងមិនទទួលស្គាល់នារីណាផ្សេងក្រៅពីក្មួយសាក្នុងនាមជាកូនប្រសាឡើយហើយនាងក៏ទៅដឹងច្បាស់ថាការដែលកូនយុរៀបការជាមួយនាងព្រោះមូលហេតុអ្វីដូច្នេះកុំគិតថាខ្លួនឯងនៅក្នុងផ្ទះនេះក្នុងនាមជាប្រពន្ធកូនយុឲ្យសោះហើយក្មួយសានឹងមកស្នាក់នៅទីនេះនាងត្រូវបម្រើក្មួយសាឲ្យបានល្អផែនខាងញ័រទ្រូងចន្ទ្រាខាងមាត់មុខស្មៅស្រីល្អប្រែមុខញញឹមចង់មាត់នារីម្នាក់នោះជាគូស្នេហ៍របស់យុគអញ្ចឹងតែតើតើបគេធ្វើរឹកពេលតោះតើដាក់នាងព្រោះតែគេមានគូដែលពេញចិត្តហើយបើកុំតែនាងមានហេតុផលត្រូវទ្រាំនៅទីនេះនាងប្រហែលជាលែងលះជាមួយយុគដើម្បីឲ្យគេបានរស់នៅជួបជុំជាមួយមនុស្សដែលគេស្រឡាញ់ស្រីល្អមិនចង់ធ្វើជាអ្នកទី3បំបែកគូស្នេហ៍គេឡើយប៉ុន្តែនាងក៏មិនព្រមឲ្យអ្នកណាមកមើងងាយនាងដែរសុំទោសខ្ញុំមិនមានចំណេះបំរើទេមិនថារៀបការប្រមូលលហេតអ្វីតែខ្ញុំមានអ្នកតាំងសិវិលត្រឹមត្រូវតាមច្បាប់បើគ្មានការអីទេខ្ញុំទៅសិនហាខ្ញុំរសាស្ទោក្រោកឈរមកស្មាអ្នកអាំងស្អីទៅភាននិយាយស្ដីបែបនេះដាក់ណ៎ម៉េចប៉ាត់ជាមិនដឹងខ្ពស់ទៀតម៉េចមនុស្សដែលធ្លាប់ក្រដល់ពេលមានរៀបខ្លួនឲ្យចូលជាមួយអ្នកថ្លៃថ្នូរមិនតាន់បានឬចន្ទ្រាញញឹមតចាប៉ុន្តែខ្ញុំយល់ថាអ្នកថ្លៃធ្នូកំពុងខ្ពស់ដូចជាពូនអ្នកនាងដូចជាមិនចេះរក្សាមារយាទទៅវិញទេធម្មតាអ្នកថ្លៃធ្នូគេមានរឹកពេបែបនេះឬខ្ញុំធ្វើមិនបានឡើយរក្សាខាមត់មកមុំយកដកដង្ហើមធំទឹកមុខធន់ថប់បានហើយកុំប្រកែកគ្នាព្រោះតែរឿងគ្មានប្រយោជន៍បែបនេះអ៊ំផនលើកទឹកមកឲ្យលោកស្រីសោភេនឹងរក្សាយុគមើលទៅអំផនឃើញមុខមាត់ស្លេកស្លាំងនរៈសង្ហាសួរទាំងបារម្ភអំផនមិនស្រួលខ្លួនឬមុខស្លេកខ្លាំងណាស់ចាអ្នកប្រុសខ្ញុំគ្រាន់ផ្ដាសាយធំពេក3ថ្ងៃហើយទើបតែបានធូរថ្ងៃនេះយុគមើលមុខចន្ទ្រាមុខខាងនាងនៅផ្ទះយ៉ាងម៉េចបានជាមិនចេះមើលអញ្ចឹងអំផនឈឺហេតុអីមិនឲ្យគាត់ទៅពេទ្យនៅប្រាគាត់តែឈឺបែបនេះទីចន្ទ្រាបើកភ្នែកធំធំទាំងសលង្កាមិនតន់សួរនាំច្បាស់ផងបែរជាបន្តនាងតាហើយជារឿងធម្មតាទេនាងជាអ្នកក្រៅហើយជាមនុស្សដែលគេមិនពេញចិត្តធ្វើអ្វីក៏មិនត្រូវចិត្តគេដែរអ្នកស្រីសោភាសំឡក់ចន្ទ្រាស្តានថោកដូចជាម្ដាយអញ្ចឹងបើមិនអញ្ចឹងមិនយកបំណុលមកចាប់មនុស្សប្រុសដើម្បីរៀបការទេគិតស្មានថាមានឈ្មោះជាកូនប្រសាត្រកូលសវណ្ណភូមិហើយអាចស្ដាយមុខមាត់ខ្លួនឯងឲ្យខ្ពង់ខ្ពស់បានឬចន្ទ្រាខំមាត់កណាប់ដៃយ៉ាងណែនមកខាងលោកស្រីអាចជេរស្ដីខ្ញុំបានតែមិនត្រូវមើលងាយម្ដាយរបស់ខ្ញុំទេតើម្ដាយខ្ញុំធ្វើរឿងថោកទាបស្អីខ្លះ
លោកស្រីសុភាក្រោកឈរញញឹមចំអកបំរុងតបតែយុខត់បានហើយណាម៉េចរឿងកន្លងហូសកុំយកមកនិយាយអីចន្ទ្រាខាំមាត់ដើរចេញលិនវឹងទាំងអូនណែនក្នុងចិត្តទោះយ៉ាងណាក៏នាងត្រូវទៅរកផតតាដើម្បីលុបលាងពាក្យមើងងាយរបស់លោកស្រីសោភ័យឲ្យបានម្ដាយនាងមិនដូចពាក្យគេចោតប្រកាន់ឡើងអំផនតែមើលនាងក្រមុំទាំងមុខស្រងូតស្រងាត់លោកស្រីសោភីងាកមកញញឹមដាក់រាក់សាទឹកមុខរីករាយយុគបន្ធូរដង្ហើមធំមិនឈប់រួចដើរឡើងទៅលើបន្ទប់ទាំងទឹកមុខស្ងប់ស្ងប់អ្នកមិនចង់ឃើញក្នុងគ្រួសារមានសភាពរញ៉េរញ៉ៃបែបនេះឡើយទោះបីអ្នកមិនស្រឡាញ់ចន្ទ្រីតែអ្នកក៏មិនចង់ឃើញម្ដាយនៃជាស្ដីមើងងាយនាងដែរទោះយ៉ាងណាក៏អ្នកដឹងថាចន្ទ្រីមិនបានចូលស្រោះចំពោះរឿងរៀបការលើកនេះទេម្យ៉ាងការដែលរក្សាមនុស្សទីនេះពិតជាមិនសមភ្នែកញាតិតសោះតែអ្នកចំតោះចិត្តម្ដាយមិនបានព្រោះបើមិនព្រមឲ្យរក្សានៅទីនេះគាត់ក៏មិនព្រមត្រឡប់មកផ្ទះយុស្រឡាញ់និងគោរពម្ដាយមិនចង់ឲ្យគាត់ទៅរស់នៅខាងក្រៅឡើយអំផនយុសម្ភិបំពែករបស់រក្សាយកទៅខាងលើដាក់ក្នុងបន្ទប់ចន្ទ្រីព្រោះលោកស្រីជាអ្នកបញ្ជីយុមើលមកអំផនសូទាំងឆ្ងល់មិនក៏មិនរៀបចំបន្ទប់ផ្សេងក្រៃនេះជាបន្ទប់ចន្ទ្រីមែនទេអំផនអេះអន់ខណៈនោះលោកស្រីសោភីនឹងរក្សាឡើងមកដល់លោកស្រីសោភីជ្រួនចិញ្ចើមមុខស្មើមើលកូនប្រុសឥឡូវស្និទ្ធស្នាលនឹងគ្នាណាស់ណោម៉ាក់ច្នៃឲ្យផនយកសម្ភារបំពែកក្មួយរក្សាទុកក្នុងបន្ទប់នេះព្រោះវានៅទល់មុខបន្ទប់កូនម្យ៉ាងបន្ទប់ផ្សេងផ្សេងវាតូចមិនសមនឹងក្មួយសាលឡើយស្រីម្នាក់នោះដេកនៅកន្លែងណាក៏បានដែរមិនចាំបាច់យកចិត្តយកខ្លាំងស្អីឡើយបើត្រង់មិនបានក៏ត្រឡប់ទៅនៅផ្ទះរបស់វាវិញទេយុមើលមុខម្ដាយហូចចិត្តតែខ្ញុំបានសន្យាជាមួយបងប្រុសនាងហើយដរាបណាខ្ញុំមិនតន់មានប្រាក់សងគេខ្ញុំត្រូវមើលថែប្អូនស្រីគេឲ្យបានល្អក្រៃណាម៉ាក់ជាអ្នកបង្ខំឲ្យខ្ញុំរៀបការជាមួយចាន់មិនអញ្ចឹងហីម៉ាក់ឲ្យឯងរៀបការគ្រាន់តែបំពេញកិច្ចសន្យាមិនមែនឲ្យស្រឡាញ់វាអីណាឬមួយឯងកំពុងគិតអ្វីជាមួយវាយុក៏រវីក្បាលតិចតិចទាំងមុខស្ងួតខ្ញុំមិនចង់ប្រកែកជាមួយម៉ាក់ទេខ្ញុំអស់កម្លាំងណាស់ចង់សម្រាកម៉ាក់ចង់ធ្វើអីគួរតែគិតឲ្យច្បាស់ផងថាសមឬមិនសមយកចូលបន្ទប់ទាញទ្វារបន្ទប់បិទទាំងថន់ថប់ព្រោះម្ដាយអ្នកចូលចិត្តធ្វើអ្វីតាមចិត្តរបស់គាត់ការដែលអ្នកបង្ខំចិត្តរៀបការជាមួយចន្ទ្រីក៏ព្រោះតែគាត់ពេលនេះគាត់បែរជាព្យាយាមធ្វើឲ្យចន្ទ្រីចាក់ចេញពីផ្ទះទាំងដែលកិច្ចសន្យាជាពាក្យបំណុលមិនតន់លៀងចម្រេះណឡើយអ្នកខ្លាចជាត្រាខឹងហើយផ្សាយព័ត៌មានរឿងនេះត្រកូលសវណ្ណភូមិប្រកាសជាខុសឈ្មោះមិនខានរក្សាខំមាត់ធ្វើម្នាក់ម្នាក់ដាក់លោកស្រីសោភីអំស្រីមើលចុះបងយកប្រែប្រួរហើយលោកស្រីសោភីអង្អែស្មារក្សាលងលោកយុជាមនុស្សចិត្តតន់ឆាប់អាណិតគេអញ្ចឹងក្មួយធ្វើឲ្យគេអាណិតក្មួយទៅស្រីម្នាក់នោះគ្មានថ្ងៃឈ្នះក្មួយឡើយរកសាមើលមុខលោកស្រីសុភីត្រង់ឆ្ងល់លោកស្រីសុភីញញឹមបង្កប់ពឹសពលរកសាហាក់យល់ចិត្តក៏ងក់ក្បាលញញឹមតបរួចនាំគ្នាចូលទៅក្នុងបន្ទប់អស់អំផនដែលនៅក្បែរនោះស្ដាប់លើពីផែនការរបស់លោកស្រីគិតមិនល្អចង់ធ្វើបាបចន្ទ្រី
គាត់ប្រៃមកខាងមិនស្មានថាលោកស្រីសោភីមានកំណត់បែបនេះគាត់ខំគោរពស្រឡាញ់បំរើលោកស្រីសោភីរហូតមកតែពេលនេះអំពើដែលគាត់ធ្វើចំពោះចន្ទ្រីធ្វើឲ្យអំផនអណិតចន្ទ្រីខ្លាំងណាស់គាត់មិនដាច់ចិត្តឃើញមនុស្សល្អដូចចន្ទ្រីត្រូវគេធ្វើបាបទេអំផនរៀបចំបន្ទប់ឲ្យរក្សារយយកសម្លៀកបំពាក់ចន្ទ្រីមករៀបក្នុងបន្ទប់តូចក្បែរយុវិញលោកស្រីសុភាជ្រួញចិញ្ចើមមកស្មាមិនចាំបាច់រៀបចំទេទុកឲ្យវារៀបខ្លួនឯងទេចំណាយផនតែធ្វើការរបស់ផនចុះអំផនញញឹមចង់មាត់ក្រវីក្បាលខ្ញុំគ្មានការងារអ្វីទៀតទេម្យ៉ាងអ្នកនាងច័ន្ទកំពុងតែធ្វើការរបស់គាត់លោកស្រីសុភាបើកភ្នែកធំធំសម្លឹងអំផនទាំងខាងនេះឯងហ៊ានចំតបបញ្ជាខ្ញុំផងហ៎ត្រូវស្រីនោះផ្លុំតិចឬយ៉ាងម៉េចតើក្របបំរើវាបែបនេះអ្នកនាងច័ន្ទមិនបានផ្លុំត្រជាខ្ញុំទេតែខ្ញុំជាមនុស្សចេះគិតខុសត្រូវដឹងថាអ្វីល្អអ្វីអាក្រក់អ្នកនាងច័ន្ទជាមនុស្សមានទឹកចិត្តប្របីខ្ញុំមិនដាច់ចិត្តធ្វើបាបនាងឡើយខ្ញុំសុំទោសដែលហ៊ានចំតោះលោកស្រីអំផនយួរវ៉ាលីសម្លៀកបំពាក់ចន្ទ្រីដើរចេញលិនវឹងលោកស្រីសុភាខឹងញ័រខ្លួនសំបីតអ្នកបំរើក្នុងផ្ទះនេះក៏ចូលខ្លួនជាមួយចន្ទ្រីដែរបានន័យថានាងជាមនុស្សមិនធម្មតាទេគាត់ត្រូវតែកំចាត់នាងចេញពីទីនេះឲ្យបានមុនពេលកូនប្រុសគាត់ទន់ចិត្តស្រឡាញ់ចន្ទ្រីគាត់គ្មានថ្ងៃព្រមឲ្យកូនសត្រូវមកធ្វើជាកូនប្រសាឡើយសំបីតែម្ដាយចន្ទ្រីគាត់នៅកំចាត់បានរឿងអ្វីគាត់កំចាត់ចន្ទ្រីមិនបាននោះគង់សងស្រោកាជាតិជាល្ងាចត្រចេះយុចេញពីបន្ទប់ដើរកាត់មកបន្ទប់ចន្ទ្រីឃើញអំផនផេននិងចន្ទ្រីកំពុងតែរៀបចំបន្ទប់នរៈសង្ហាឈប់ក្បែរមាត់ទ្វារស្ដាប់ពួកនាងនិយាយគ្នាអំផនបន្ទោដង្ហើមធំលោកស្រីមិនគួរចិត្តលំអៀងបែបនេះទេទោះយ៉ាងណាក៏អ្នកនាងចាន់ជាភរិយាអ្នកប្រុសយុគួរតែនៅក្នុងបន្ទប់ជាមួយអ្នកប្រុសមិនក៏មកសម្រាប់បន្ទប់ផ្សេងគ្នាបែបនេះថែមទាំងបន្ទប់តូចចង្អៀតទៀតចន្ទ្រីញញឹមស្រាអង្គុយមើលផែនរៀបជួសសម្លៀកបំពាក់ដាក់ក្នុងទូមិនអីទេអ៊ំខ្ញុំដឹងច្បាស់ថាលោកស្រីគាត់មិនពេញចិត្តខ្ញុំការដែលខ្ញុំរៀបការជាមួយលោកយុអ៊ំក៏ដឹងច្បាស់ដែរថាព្រោះអ្វីណាស់ហើយកុំតែគិតច្រើនខ្ញុំកេងកលៃណាក៏បានដែរផែនខំមត់មកស្មាអ្នកនាងមិនគួរត្រាំនៅទីនេះទេបន្ទប់នេះតូចជាងបន្ទប់អ្នកនាងឆ្ងាញ់ណាស់ត្រឡប់ទៅផ្ទះជាងវិញប្រសើរជាងរឿងបំណុលស្អីនោះទុកឲ្យអ្នកប្រុសចិត្តត្រាដោះស្រាយជាមួយអ្នកប្រុសយុដល់ខ្លួនឯងទៅចន្ទ្រីក្រវីក្បែរមិនអីទេបងផេងខ្ញុំមានការងារផ្សេងទៀតដែលចាំបាច់នៅទីនេះហាមបងផេងទៅប្រាប់បងត្រាអំពីរឿងនេះឬទេបើមិនអញ្ចឹងខ្ញុំខឹងបងហេខ្ញុំមិនចង់ឲ្យលោកយុក្តៅក្រហាយទេបងផែនក៏ស្គាល់ចិត្តបងត្រាដែរអំផនមើលមុខចន្ទ្រីទាំងទឹកមុខរំភើបបទោអ្នកនាងច័ន្ទហេតុអីក៏មានចិត្តទូលាយបែបនេះទាំងដែលពួកគេមិនដែលគិតដល់អ្នកនាងទេក៏អ្នកនាងនៅតែបារម្ភពីពួកគេទៀតចន្ទ្រីបន្ធូរដង្ហើមធំមកស្ងូតខ្ញុំមិនចង់ឲ្យអ្នកណាក្តៅក្រហាយទេអ៊ំខ្ញុំនៅ
្ដាយខ្ញុំមិនបានប្រព្រឹត្តអំពើថោកទាបដោយលោកស្រីសោភាចោទប្រកាន់ទេ។អ៊ំងក់ក្បាលតិចតិចចាប់ដៃចន្ទ្រាថ្នមថ្នមខ្ញុំជឿជាក់ថាអ្វីដែលលោកស្រីបានចោទប្រកាន់ម្ដាយអ្នកនាងមិនមែនជាការពិតឡើយថ្ងៃណាមួយអំពើល្អរបស់អ្នកនេះពិតជាអាចយកឈ្នះចិត្តលោកស្រីបានមិនខានចន្ទ្រាញញឹមស្រពោនខ្ញុំមិនបានចង់យកឈ្នះចិត្តអ្នកណាទេអ៊ំខ្ញុំគ្រាន់តែចង់បញ្ជាក់ចំពោះភាពស្អាតស្អំរបស់ម្ដាយខ្ញុំប៉ុណ្ណោះបើខ្ញុំធ្វើបានខ្ញុំនឹងត្រឡប់ទៅផ្ទះរបស់ខ្ញុំវិញមិននាំភាពអំពើទុកដល់អ្នកណាឡើយអ៊ំផនងក់ក្បាលយុភាមិនស្មានថាចន្ទ្រាគិតដល់អ្នកបែបនេះទាំងដល់អ្នកធ្វើមិនល្អចំពោះនេះជាពិសេសអ៊ំផនមើលទៅគាត់ស្រឡាញ់គោរពចន្ទ្រាខុសប្លែកកាលពីថ្ងៃដំបូងដែលនាងចូលមកនៅទីនេះយុចាប់ផ្ដើមចិត្តទន់ចំពោះភាពជាមនុស្សល្អរបស់ចន្ទ្រាហាពីមុនមកពីអ្នកកថាចន្ទ្រារួមគំនិតនឹងបងប្រុសចង់ធ្វើជាកូនប្រសាក្នុងត្រកូលសវណ្ណភូមិការពិតនាងគ្រាន់តែចង់មកបញ្ជាក់ការពិតចំពោះពាក្យចោទប្រកាន់របស់អ្នកដតីដែលកថាម្ដាយនេះរត់តាមប្រចាល់ប្ដីយុដឹងហើយថាចត្រានិងចន្ទ្រាជាកូនរបស់លោកស្រីស្រយ៉ាភរិយាលោកសិទ្ធាដែលជាពូរបស់គេម្យ៉ាងទៀតម្ដាយនេះមិនបានជាប់សាច់ឈាមត្រកូលសវណ្ណភូមិឡើយយុដឹងគ្រប់រឿងគ្រាន់តែគេមិននិយាយបានន័យថាចន្ទ្រាទៅមិនសិទ្ធគ្រប់គ្រងទ្រព្យសម្បត្តិត្រកូលសវណ្ណភូមិមិនមែនម្ដាយអ្នកឡើយតែចន្ទ្រាមិនដែលទាមទារយកសិទ្ធពីត្រកូលសវណ្ណភូមិឡើយព្រោះតែមានពាក្យចោទប្រកាន់ម្ដាយនាងយុត្រឡប់ទៅបន្ទប់អ្នកវិញទាំងក្នុងចិត្តរិះគិតបន្ទប់រៀបចំរួចអ៊ំផនចេញពីបន្ទប់ចន្ទ្រាយុស្រែកហៅអ៊ំផនអ៊ំផនខ្ញុំមានរឿងចង់សួរអ៊ំតិចអ៊ំផនមើលមុខអ្នកកំឡោះទាំងឆ្ងល់ចាស់អ្នកប្រុសអ៊ំផនចូលទៅក្នុងបន្ទប់យុទាំងឆ្ងល់យុទាញទ្វារបន្ទប់បិទអ៊ំផនសួរអ្នកកំឡោះមានរឿងអីអ្នកប្រុសយុអាយអោនបន្តិចរួចហុចស្រោមសម្បត្តិលុយឲ្យអ៊ំផនអ៊ំយកលុយនេះទៅឲ្យចន្ទ្រាផងប្រាប់ថាថ្លៃម្ហូបព្រោះតាំងពីនាងចូលមកនៅក្នុងផ្ទះនេះខ្ញុំមិនដែលឲ្យថ្លៃម្ហូបនាងទេអ៊ំផនលួចញញឹមមើលទៅយុចាប់ផ្ដើមកាត់ដល់ចន្ទ្រាហើយនារីល្អដូចចន្ទ្រាបើមនុស្សប្រុសនៅក្បែរហើយមិនស្រឡាញ់ពិតជាបរោះដែលគ្មានបេះដូងមិនខានអ៊ំផនក្រវីក្បាលអត់ទេអ្នកប្រុសយកឲ្យអ្នកនាងច័ន្ទខ្លួនឯងទៅខ្ញុំទៅត្រៀមជួយធ្វើម្ហូបអ្នកនាងច័ន្ទហើយព្រោះថ្ងៃនេះលោកស្រីសោភាកំពុងម្ហូបច្រើនណាស់ថែមទាំងបញ្ជាឲ្យអ្នកនាងច័ន្ទធ្វើផ្ដាល់ដៃទៀតអ្នកនាងច័ន្ទជាមនុស្សល្អប៉ុន្មានថ្ងៃនេះបើមិនបានអ្នកនាងមើលថែខ្ញុំទេខ្ញុំប្រហែលជាស្លាប់បាត់ទៅហើយអ្នកនាងជាមនុស្សចិត្តទូលាយមិនប្រកាន់នឹងខ្ញុំដែលធ្លាប់ធ្វើមិនល្អចំពោះគាត់ទេថែមទាំងសន្តោសប្រណីខ្ញុំដោយមិនរើអើបើខ្ញុំមិនបានទទួលភាពមេត្តាពីអ្នកនាងផ្ទាល់ខ្ញុំមិនជឿទេថាអ្នកនាងជាមនុស្សមានទឹកចិត្តប្រពៃបែបនេះដូច្នេះខ្ញុំមិនអាចទ្រាំមើលអ្នកនាងត្រូវគេធ្វើបាបឡើយនិយាយចប់អ៊ំផនដើរចេញទៅទុកឲ្យយុឈរស្ងៀមត្រឹងកិតម្នាក់ឯងគេយល់ច្រឡំចំពោះចន្ទ្រាមនុស្សសង្ហាក្តាប់ស្រំសម្បត្តិជាប់មកស្ងួតតាំងពីចន្ទ្រាមកនៅទីនេះ
ថ្លៃមហូបនាងតែងដោយខ្លួនឯងតែនាងមិនដែលនិយាយអ្វីឡើយភាពអត់ធ្មត់របស់នាងធ្វើឲ្យយុកាន់តែចាប់អារម្មណ៍លើនាងក្រមុំថ្ពេលឡើយគ្រាន់តែអ្នកមានចំណងមួយនៅក្នុងចិត្តអ្នកមិនអាចប្រែប្រួលបានទេព្រោះរក្សាគ្មានកំហុសហើយអ្នកក៏បានសន្យាជាមួយរក្សាថាស្រឡាញ់នាងតែម្នាក់គត់មុខទៅហើយ